សួស្តីបងប្អូនទាំងអស់គ្នាតោះមកលេងបេឡុកបេឡោជាមួយម៉ែអាឡុងថ្ងៃហ្នឹងគឺថាម៉ែអាឡុងចង់លេងបេឡុកបេឡោធ្វើលោតស្វិតអញ្ចឹងបើបងប្អូនមានចំណាប់ចាប់អារម្មណ៍ចង់ធ្វើលោតស្វិតអាចធ្វើតាមខ្ញុំបានហើយជាដំបូងពេលដែលខ្ញុំដាក់ម្សៅហើយគឺខ្ញុំចាប់ផ្ដើមដាក់ពណ៌លាយជាមួយម្សៅឲ្យហើយច្របាច់ពណ៌ជាមួយម្សៅឲ្យសព្វទៅគិតថាបងប្អូនស្រឡាញ់ពណ៌ខ្លាំងឬតិចអីអញ្ចឹងដាក់តាមចំណងចំណូលចិត្តខ្ញុំដាក់តែល្មមមេពណ៌ដាក់តែល្មមច្របាច់ឲ្យសព្វមួយម្សៅហ្នឹងទៅបន្ទាប់មកពេលដែលខ្ញុំលាយគឺទឹកត្រូវតែក្តៅពុះបងប្អូនទឹកកំប៉ុងទៅពុះក្រិចហ្នឹងគឺលើកយកមកចាក់តែម្ដងហើយចាក់ហ្នឹងគឺខ្ញុំចាក់ម្ដងតិចម្ដងតិចប៉ុនមើលជាមួយនឹងបរិមាណម្សៅខ្ញុំអត់ដាក់ម្ដងច្រើនទេខ្ញុំដាក់តិចតិចមើលថាវាទុនល្មមដូចថាមិនរាវមិនជ្រាយខ្លាំងអីអញ្ចឹងមកសំសាច់ម្សៅវាអញ្ចឹងហើយត្រូវប្រយ័ត្នបន្តិចប្រយ័ត្នក្តៅបងប្អូនព្រោះអីទឹកយើងពុះក្រិចយោអញ្ចឹងខ្ញុំមានស្ព្រីខ្ញុំមួយមកយកមកប៉ុនជាមួយឲ្យរៀងត្រជាក់បន្តិចបានខ្ញុំថែម្សៅថែមអីសង្កត់លុញម្សៅនឹងឲ្យចូលសពជាមួយគ្នាអញ្ចឹងណាព្រោះអីបើយើងអត់ថែម្សៅវាស្អិតរហើយយើងថែមទៀតទៅបានម្សៅយើងវាអត់ស្អិតយើងសនុកប៉ុនបែបនេះហើយឃើញហ៎ខ្ញុំប៉ុនហ្នឹងគឺថានៅក្តៅដែរទេអញ្ចឹងបានថាពេលធ្វើប្រយ័ត្នដៃបន្តិចដែលសារយើងធ្វើទឹកកំពុងតែពុះហើយដាក់អញ្ចឹងមកសម្រាប់ខ្ញុំធ្វើចាក់ម្សៅអញ្ចឹងរហូតសកត់ឲ្យកុំឲ្យអាម្សៅហ្នឹងវាកុំឲ្យស្អិតជាប់អាចារ្យនឹងពេកអញ្ចឹងខ្ញុំថែម្សៅរហូតខ្ញុំថែមរហូតតរតែថាសាច់ម្សៅហ្នឹងខ្ញុំសកត់ប៉ុនជាមួយគ្នាចូលថាជាល្បាយតែមួយហើយអញ្ចឹងណាបងប្អូនចាដូចតែខ្ញុំធ្វើនេះអញ្ចឹងគឺខ្ញុំប៉ុនបែបនឹងរហូតតើឃើញថាសាច់ម្សៅខ្ញុំនឹងចូលគ្នាល្អហើយបានខ្ញុំយកទៅកិនហើយកាត់តែម្ដងបន្ទាប់ពីម៉ត់ហើយគឺខ្ញុំចាប់កាច់ជា2អញ្ចឹងខ្ញុំលុញពាក់កដាលណាបងប្អូនហើយពេលដែលយើងចាប់ដើមលុញហ្នឹងគឺយើងត្រូវប៉ាត់ម្សៅរហូតដែរនឹងដើម្បីកុំឲ្យវាស្អិតអីអញ្ចឹងណាត្រូវរោយម្សៅរហូតនឹងឲ្យដូចតែខ្ញុំធ្វើអញ្ចឹងបងប្អូនអាចធ្វើបានខ្ញុំមិនហ៊ានថាប្រាប់ពីរបៀបធ្វើឬបង្រៀនអីទេតែបើបងប្អូនចង់ធ្វើក៏អាចធ្វើតាមខ្ញុំអាចញ៉ាំបានដូចគ្នាគឺថាស្វិតល្អមែនទែនតែម្ដងហើយបន្ទាប់ពីខ្ញុំកិនបានជាបន្ទះអញ្ចឹងបែបនឹងរួចហើយខ្ញុំមានជាមួយនឹងជ័រសម្រាប់កាត់ណាបងប្អូនកាត់លោតហើយលោតហ្នឹងកុំឲ្យកាត់វាតូចពេកហើយក៏កុំឲ្យធំពេកកាលណាកាត់តូចពេកពេលយើងស្រុះទៅអាចនឹងដាច់អីអញ្ចឹងណាអញ្ចឹងបងប្អូនធ្លាប់ញ៉ាំលោតស្្វិតគេហើយមើលទៅលៃតសៃថាប្រពន្ធណាហើយមើលពេលកាត់អញ្ចឹងគឺថាទាញយឺតយឺតមកបងគឺថាស្្វិតល្អខ្លាំងមែនទែនតែម្ដងណាហើយបន្ទាប់ពីខ្ញុំកាត់រួចរាល់អស់ហើយហ្នឹងគឺខ្ញុំឲ្យកាត់បដានេះនិយាយចំកុំឲ្យស្អិតគឺយើងត្រូវរោយម្សៅបងប្អូនរោយម្សៅដាក់ជាមួយគ្នានឹងប៉ិនបន្ទាប់ពីកាត់រួចរាល់អស់ហើយមុននឹងយកទៅស្រុះនឹងគឺខ្ញុំត្រូវរែងកំទេចម្សៅនឹងចេញឲ្យអស់ខ្លះសិនបើមិនអញ្ចឹងទេពេលដែលយើងដាក់ចូលទៅនឹងខាត់ទឹកថិលបងប្អូនឃើញទេអញ្ចឹងខ្ញុំត្រូវរែងម្ដងហើយម្ដងទៀតខ្ញុំរែងឲ្យតោះថាជ្រុះម្សៅរៀងអស់អញ្ចឹងនេះសិតតែជាម្សៅដែលខ្ញុំរែងចេញពីឡូតមកបើសិនយើងអត់រែងវិញគឺថាពេលយើងស្រុះខាប់តែម្ដងហើយមុននឹងស្រុះឡូតហ្នឹងគឺខ្ញុំមានទឹកកកមួយកន្ធន់ដាក់ហើយដាក់លាយទឹកត្រជាក់ទុកសម្រាប់បំរុងពេលដែលយើងស្រុះឡូតណាបងប្អូនហើយឡូតទឹកនេះគឺខ្ញុំដាំពុះក៏ប៉ុន្តែពេលដែលខ្ញុំស្រុះឡូតគឺខ្ញុំបថយភ្លើងអត់ឲ្យពុះទេគឺធ្វើទឹកបែបហ្នឹងកុំឲ្យពុះបងប្អូនកាលណាទឹកពុះដាក់ទៅខ្លាចលោតយើងដាច់ផុយពេកអីចឹងណា
ចឹងខ្ញុំបិទអត់ឲ្យពុះទេហើយខ្ញុំបងលោតចូលហើយក៏ចាំឲ្យលោតអណ្ដែតពេលដែលលោតយើងអណ្ដែតហ្នឹងក៏អត់ទុកយូរដែរគ្រាន់តែលោតអណ្ដែតហ្នឹងគឺយើងចាប់ផ្ដើមដួសដាក់ចូលក្នុងកធុនតកហ្នឹងតែម្ដងព្រោះអីបើយើងទុកយូរទៅខ្លាចលោតវាផុយប៉ះគឺវាផុយអញ្ចឹងឥឡូវហ្នឹងគឺថាពេលដែលខ្ញុំស្រង់ដាក់ក្នុងកធុនរួចរាល់អស់ហើយហ្នឹងគឺថានេះលោតខ្ញុំបានរួចរាល់ហើយបន្ទាប់មកខ្ញុំចង់ឲ្យបងប្អូនមកមើលទឹកស្ករម្ដងខ្ញុំអត់បងប្អូនចង់ដាំជារបៀបខ្ទិះដូងដាក់ទឹកស្ករអញ្ចេះក៏បានឬមួយក៏ដាំទឹកស្ករផ្សេងខ្ទិះដូងផ្សេងក៏បានដែរតែសម្រាប់ខ្ញុំខ្ញុំធ្វើងាយងាយតែម្ដងខ្ញុំដាំខ្ទិះដូងនឹងហើយខ្ញុំដាក់ស្ករចូលហើយក៏មានដាក់ស្លឹកតើយហើយដាក់អំបិលមួយចុងស្លាបព្រាប៉ុន្តែទឹកស្ករនេះគឺខ្ញុំធ្វើមុននឹងធ្វើលោតដើម្បីពេលធ្វើឲ្យទៅត្រជាក់ពេលធ្វើលោតហើយគឺបានញ៉ាំតែម្ដងហើយបន្ទាប់មកគឺខ្ញុំមានដាក់ផ្លែមៀនដែរអញ្ចឹងណាបើបងប្អូនដាក់ជាមួយនឹងខ្នោពណ៌មើលទៅវាស្អាតជាងផ្លែមៀនអីអញ្ចឹងណាបងប្អូនបន្ទាប់មកគឺខ្ញុំដាក់ស្ករដាក់អំបិលបន្តិចហើយនឹងគឺពុះរួចរាល់អស់ហើយអញ្ចឹងណាគឺខ្ញុំបិទភ្លើងតែម្ដងប្រែពេលដាំទឹកស្ករជាមួយខ្ទិះដូងប្រយ័ត្នតិចឡាត់វាផុលមើលនៅមើលផងហើយនេះឥឡូវចាំមើលដល់ម៉ោងខ្ញុំសាកឲ្យបងប្អូនមើលថាលោតនឹងញ៉ាំកើតឬមិនកើតចាំស្ដាប់នៅចុងវីដេអូរបស់ខ្ញុំហើយនេះទឹកស្ករដូចខ្ញុំថាម្ដងទៀតបងប្អូនដាំទុកមុនធ្វើលោតទៅពេលយើងធ្វើហើយយើងបានញ៉ាំតែម្ដងហើយចង់ផ្អែមចង់បើសាបអីតាមតែបងប្អូនចូលចិត្តអញ្ចឹងណាហើយនេះគឺថាបងប្អូនអើយឆ្ងាញ់ណាស់ឡើងទុនស្វិតតសៃឡើងស្វិតនិយាយចំញ៉ាំឡើងសង់ទៅស្លាក់តែម្ដងណា